ខ្ញុំស្ទើរធំស្ទើរតូចអូចាំមិនកុំអោតមើលចាជំរាបសួរចាស្វាគមន៍មកកាន់កម្មវិធីសម្រាប់ផ្កាស្លាហើយក្នុងសប្តាហ៍នេះផងដែរកម្មវិធីនឹងតម្រូវជួបជាមួយនឹងតារាកិត្តិយសមួយរូបដ៏តូចច្រឡំស្អាតអូនិយាយថាពីស្អាតស្អាតមែនតើហើយបកកែទៀតថាបកកែសំដែងមែនតើចង់ដឹងថាគាត់ជាអ្នកណាជួបគាត់ទាំងអស់គ្នាចាជំរាបសួរនេះខ្ញុំឈ្មោះដាវ៉ាន់ជីនីសក្តិខ្ញុំជាតារាសំដែងហើយនឹងអ្នកចម្រៀងសម្រាប់ខ្ញុំបទពិសោធន៍ក្នុងសិល្បៈគឺខ្ញុំឈានចូលតាំងពីខ្ញុំអាយុ3ឆ្នាំហើយការងារដំបូងដែលខ្ញុំធ្វើគឺ Sport អូយថតកំពុងថតអត់តាន់នេះទេវាថាយើងខ្លាចកាមេរ៉ាអីចឹងហ៎ Sport ហ្នឹងត្រូវថតតែ2ម៉ោងទេណាពីពេលកន្លះថ្ងៃហើយតទៅស្អែកទៀតអូយគឺតែមួយថ្ងៃពេញហើយដល់ស្អែកតទៀតអីចឹងហ៎ហើយអូខេអឺឈុតដំបូងចាំបានថាពេលហ្នឹងដូចជាមានតួយីក៏ប៉ុន្តែគាត់បាក់ថ្មិញអត់ថតដាច់ខាតយំមនីដីនៅកន្លែងហ្នឹងអត់ដាច់ខាត Sport ហ្នឹងនិយាយគឺចេញមកគឺឆ្លឹងតាំងពីក្មេងហ្នឹងហ្មងគឺណាស់អស់មានសត្រូវហ្មងចាក៏ប៉ុន្តែនៅពេលដែលខ្ញុំអាយុ6ឆ្នាំកាលហ្នឹងខាងខ្សែភាពយន្តគេហៅតួសម្ដែងក្មេងអញ្ចឹងក៏តែសាកល្បងទៅវាចេះតែជាប់តរហូតចឹងហើយអាយុប្រហែលជា12ឆ្នាំធ្លាប់ប្រឡងជំនាញបានលេខ3ហើយនិយាយប្រឡងជំនាញហ្នឹងកាលអាយុ6ឆ្នាំម្ដងដែរប្រឡង The Star Writing កាលហ្នឹងកម្មវិធីនៅប៉ុស្តិ៍លេខ3បានលេខ1ទៀតអូយក៏តើកូននឹងនិយាយថាដងសិល្បៈពីកំណើតហ្មងអូនឥឡូវចេះគេណែនាំខ្លួនឯងច្រើនដែរហើយមិនញ៉ាំបាយថាឲ្យតែបន្តិចត្រូវអត់គេត្រូវតែច្រើនគេមកគេដើម្បីសូខ្លួនឯងបាយខាត់គេមិនកើតអត់ត្រូវទេអូខេឥឡូវបងណែថាបន្តិចទៀតហ្នឹងហីចេះចឹងចិននីថាមិនធ្លាប់ប្រឡងចម្រៀងត្រូវឯងចឹងចង់ឲ្យចិននីប្រហើបប្រក្លៀនតិចមើលបន្តិចទេតែបន្តិចទេចឹងឲ្យយើងស្ដាប់ឥឡូវបងរាប់ជូនថាតើបាត់អីក៏បានតែឯងឥឡូវបងរាប់ជូនអូខេ1 2 3អូខេបើជាគូអូនសួរតើនៅរងចាំបើគូកំអូនទ្រមចាំតែតតួខ្ញុំគៀងកែកែអូខេគ្រលហើយអូខេអាកងរៃកំពុងចូលតួចូលតួកងរៃឯងពួកអីនឹងរត់សែនមានបានខសួររត់សែនឬក៏អ៊ីមែលឯងសួរទេអត់ទេធម្មតាគឺហោះទៅជួបតែម្ដងជីចាងបងគេជួបហោះហើយឡើយទោះបីជាគាត់រត់ចោលក៏នៅតែមានតំណែងគ្នាប្រាប់ផ្លូវការដែរតើអធម្មតាធម្មតាតែព្រោះឥឡូវខ្ញុំជើងសក់ផងវិញទៅអីច្រឡំចាជានីបើគិតទៅមានប្រវត្តិនៅក្នុងវិស័យសិល្បៈហ្នឹងជាង15ឆ្នាំហើយត្រូវទេអ្វីជាលក្ខណៈងាយស្រួលអ្វីជាលក្ខណៈមិនងាយស្រួលនៅក្នុងអាជីពជាអ្នកសិល្បៈជាពិសេសយើងជាសិល្បៈវ័យក្មេងអញ្ចឹងចាយើទៅពីមុនអាចនិយាយបានថាផលវិបាកដូចខ្ញុំនិយាយមិនអញ្ចឹងគឺអត់បានគេងគ្រប់គ្រាន់ហើយពីមុនខ្ញុំនៅរៀនចាឥឡូវខ្ញុំរៀនចប់ហើយពីមុននៅរៀនអញ្ចឹងទៅពេលខ្លះការងារវាពេញមួយខែអញ្ចឹងយើងត្រូវសុំច្បាប់ត្រូវសេកដែរច្បាប់ហើយចូលទៅរៀនអត់ទាន់គេទៀតអញ្ចឹងពីមុនក៏ប៉ុន្តែបើនិយាយភាពងាយស្រួលនិយាយទៅក៏អត់មានគ្រាន់ថាពេលបានធ្វើការជុំគ្នាមួយសិល្បកររៀងច្បងធ្វើការជុំគ្នាមួយក្រុមការងារអញ្ចឹងយើងសប្បាយចិត្តចា៎ទោះហត់មិនក៏ដោយបើសិនជាមានពួកគាត់ចេះតែនាំលេងនាំអីអញ្ចឹងទៅមានការងារចា៎ហាមានទឹកចិត្តធ្វើការងារនឹងតទៅចឹងណាអញ្ចឹងមានថាជានីស្រឡាញ់ការងារនិយាយជាមួយនឹងការងាររបស់ខ្លួនទៀតជុំមួយទៀតជានីនឹងចង់អភិវឌ្ឍកម្រិតរបស់ខ្លួនដល់កម្រិតណាដែរក្នុងរយៈពេល5ឆ្នាំទៅមុខទៀតនិយាយទៅសម្រាប់ខ្ញុំឥឡូវការងារសិល្បៈខ្ញុំអត់សូវទទួលយកឯដោយសារអី
ទី1ខ្ញុំស្ទើធំស្ទើតូចចាំមិនកុំអោតមើលមកមើលរៀងមិនអីកងរៃស្ទើធំខ្ញុំមើលវិញអូយ៉ាគេនិយាយរៀងគេស្ទើធំស្ទើតូចអីអញ្ចឹងគាត់ទៅមកពីនគរយាគាត់មកពីនគរយាគាត់ដឹងដែរគាត់ទៅឃើញមានចែកហ្នឹងហើយហ្នឹងហើយអញ្ចឹងតែគាត់អត់មានស្ទើធំស្ទើតូចទេគឺស្ទើធំស្ទើធំខ្ញុំសងចែកវិញដែរអត់ទេវាចិត្តតែមានវាមានលើមោះតិចអញ្ចឹងអូខេអូខេបន្តទៀតបន្តទៀតទី1យើងរៀងស្ទើអញ្ចឹងណាហើយចាមួយទៀតនិយាយទៅអាហ្នឹងកតាទី1ទី1ចានិយាយទៅទៅតេសឬមួយក៏ទៅជួប director ទៅតេសហ្មងទៅធ្វើតេសទៅធ្វើអីធ្វើតេសហ្មងធ្វើតេសអូទៅហោះថាឥឡូវបងចង់ធ្វើការងារនឹងមួយគេចង់ដឹងពីសមត្ថភាពយើងអីចឹងណាចាអូនគរខ្ញុំអត់សូវចេះភាសាអង់គ្លេសហ្នឹងមកឈាមក៏បានសំដែងបាញ់ថាសំដែងចាក់បបតើឃើញសំដែងឯងឥឡូវបងចង់ឲ្យសំដែងជាមួយទូប្រុសប្រាប់ជូនភ្លាមណា1 2 3ដេនីម៉េចអើយនិយាយចាមកឆ្ងល់អីនេះបងនិយាយរាល់ថ្ងៃថាឲ្យរាល់ថ្ងៃអត់ចេះស្ដាប់ហ្មងអីស្ដាប់ហីតាធន់ញ៉ាំមិនញ៉ៃត្រង់បងនិយាយធន់ឈុំនិយាយទៀតតើនិយាយដែរដែរបងនិយាយនេះប្រពេបងចង់ជ្រូកដល់ដីហីនិយាយត្រង់ប្រពេនេះហេតុមិនដឹងនិយាយដែរដែរគេអត់ស្ដាប់ខំនិយាយដែរអត់ហ៊ានអត់សូទេអីហ៊ានតើបាយនៅមួយយប់24ម៉ោងមិនមែនដឹងខ្ញុំធ្វើអីទាំងអស់ហ្នឹងលុយម៉ែម៉ែឲ្យរហូតទៅហ៊ានហើយថាតរៀនគួរហើយយកលុយទៅដើរលេងពូម៉ាក់ខំប្រាប់បងថាអាដេនីនៅនេះនៅនោះនេះនោះចិត្តជាបងស្រីស្អាតម្នាក់នេះស្បាបដាល់អង្គរថាវាអញនិយាយថាអារម្មណ៍ហ្នឹងគឺវាអត់ល្អហ្មងណាមានថតវីដេអូឲ្យមើលប្រកាសថាខ្ញុំអត់បាទមកនឹងចាស់មកនឹងចាស់ដូចបងណាបាទអូខេអូខេអរគុណច្រើនហើយគឺថាអូយអូយចាស់ហ្នឹងមកអញ្ចឹងទៅអូយធុញណាអូខេឥឡូវកាត់ឥឡូវខ្ញុំរាប់ខ្លួនឯងអត់ឯងដឹងថាបងកំពុងខឹងហ្នឹងឥឡូវបងកាត់ខ្លួនខ្លួនឯង1 2 3ខាត់បាទអរគុណពេលពេលស្លឹកក្រោយខ្ញុំផ្ដាំប្រាប់នឹងខ្ញុំមិនមែនប្រមានរដ្ឋសែនឯងទេណាគេកំពុងចូលទួអញ្ចឹងបងឯងត្រូវរាប់យ៉ាង1 2 3កាត់អូយអរគុណថាអញ្ចឹងបាទគេមានអារម្មណ៍អាចគេទៅកំពុងចូលទួឯងទៅណាកាត់អូយអូយធុញខ្ញុំអស់អារម្មណ៍អូនប៉ុណ្ណឹងអូខេណាចាអរគុណអូយថាទឹកមុខទឹកវិសម្លេងគឺនិយាយថាគឺចាញ់មកគឺជាតារាសម្ដែងមួយដែលតូចឆ្នើមអូយបកកែសបបែបយ៉ាងបកកែដូចបងស្រីវាកំពុងសម្ដែងអញ្ចឹងគឺញញបែបធម្មជាតិតែម្ដងចាឥឡូវសម្រាប់ធឿនគឺអត់តនៅបងតែភិកច្រើនមានជា sport ហើយនៅ MV sport ស្ព័តបីដែរចា sport ច្រើនឥឡូវបើគេបើអត់តទៅឲ្យបញ្ចេញបាច់ផាន់ប្រាប់ក៏បានដែរចាខ្ញុំយកចិត្តអារម្មណ៍សិល្បៈដល់ល្បីដូចគ្នាចាខ្ញុំដឹងថាគេក៏ឲ្យល្បីបាទខ្ញុំដឹងហ្មងនិយាយតាមពិតឈុតពេលខ្លះអ្នកខ្លះគេថាឈុតយំប្រហែលខ្ញុំពេលខ្លះក៏គិតថាប្រហែលព្រោះពេលខ្លះថតមួយតួផ្សេងអញ្ចឹងទៅគាត់អត់ជួយលេងយើងអារបៀបយើងត្រូវយំហើយគាត់មកអង្គុយធ្វើមុខលៀនដាច់ដូចម៉េចគេណាមើលអេអូយជាងនឹងទៀតបាយយ៉ាងគាត់ខ្លាំងអូខេដល់ពេលយើងលេងយំមិនដល់សោយទេណាចាគាត់យើងត្រូវយំលេងគាត់មិនដល់ធ្វើមុខធ្វើមាត់ឲ្យយើងសោយហីគាត់អត់ជួយលេងយើងដល់ពេលខ្ញុំមានអារម្មណ៍ថាពេកខ្លះខ្ញុំជិះនេះឯងនឹកដល់រឿងអីបានធ្វើយំចេញបងគេណាចប៉ាក់លុយគេអត់ដាលេងមែនដូចបងឯងអើយច្រឡំទៀតចប៉ាក់លុយគេអត់មានលុយសោដាក់អារម្មណ៍តាមសាច់រឿងពីច្រើនខ្ញុំអត់ដែរប្រើភ្លេងកលាដាក់ផ្នែកអីអត់ទេនិយាយទៅតែអត់ប្រើចង្កាក់អត់ទេចង្កាក់គ្រប់ផ្នែកទេបងអូខេចឹងធម្មតាធម្មតាចេញពីខ្លួនយើងចឹងនិយាយថាដាក់អារម្មណ៍ទៅតាមសាច់រឿងថាសាច់រឿងនឹងត្រូវឈុតនឹងមិនមិនចឹងយើងដាក់អារម្មណ៍ចា៎នៅយកលុយមកចាចិត្តអត់អត់ទេនិយាយទៅតាំងពីខ្ញុំនិយាយមកថាអត់ចូលចិត្តប៉ះពាល់លុយអ្នកកែសំបីតើពេលត្រូវទិញរបស់ទិញអីទិញអីក៏ដេកខាតអត់បានកុំជឿលុះតែតែនិយាយមែនកុំជឿដែរតែលុយលុយម៉ែអត់ទេខ្ញុំមិនបងឯងយល់ទេឥឡូវយើងបានលុយមកពីណា
អើលុយខ្ញុំហោះស៊ីខ្ញុំលក់អនឡាញខ្ញុំលក់អីចាអូយនិយាយទៅឆ្លាតហ្មងនិយាយថាឆ្លាតគ្រប់បែបយ៉ាងហ្មងអនឡាញអនឡាញមកសពតែម្ដងសឡាញ់តលាក់លេសឡាញ់តលាក់លេគេបង200 200អូខេអូខេខ្ញុំចង់មានស្នេហានៅអត់តន់ចឹងឯងទី1គាត់ថានឹងហោះលុយឲ្យខ្លួនឯងមានលុយអីច្រើនសិនហេបើថាបើមានស្នេហាចង់បានប្រមាណបងយកច្រើនទៅអីតែមួយបានត្រូវយកតែហេតុឯងបានយកតែមួយហេបងចង់យកច្រើនមកចឹងដល់ពេលយើងស្រឡាញ់អ្នកនេះហងអ្នកនេះហងអ្នកនេះហងយើងមានពេលឲ្យគេដែរបើយើងហៅពេលឲ្យខ្លួនឯងអត់បានអានឹងវាអាចជួយកាត់បន្ថយភាពឯកោរបស់យើងបានអីយើងអត់សូវទៅណែណែសុំមិនកងរៃម៉ែបងកងរៃនេះអូសូខណែបានត្រូវខ្ញុំជាលើកអត់តន់ចង់មានស្នេហាទេប៉ុន្តែនៅអាយុប្រហែលទៅចង់មានអាចនិយាយបានហា40អឺបងចាស់ហា25 26ចាំអីបានគិតថាចាំដល់អាយុប៉ុណ្ណឹងចាំមានស្នេហាចាំដល់យើងមានអីគ្រប់យ៉ាងសិននិយាយទៅចង់និយាយថាឥឡូវនេះយើងអត់តមានអីហើយក៏អត់ចង់ឲ្យណាគេមកប្របាក់មួយយើងអញ្ចឹងណាចឹងប្របាក់មួយយើងចាហោលុយធ្វើការអាមានការងារល្អធ្វើអារឿងហ្នឹងចង់បានពេលណាក៏បានហើយម្យ៉ាងចង់ឲ្យចាស់ចិត្តខំណាស់ចាចាព្រោះឥឡូវខ្ញុំនៅក្មេងអញ្ចឹងឲ្យគេស្អាតទៀតជូតជាងបងកងរៃអីចឹងអើយជប់អើអូនឯងដល់អាយុសង30អត់តមានសង្សារទៀតអូនគិតមិនដែរអូយបាក់ឆ្លងមែនយើងមែននៅអញ្ចឹងរហូតណាបងចង់និយាយថាដល់ពេលហ្នឹងយើងចាស់ចិត្តចាស់កំណត់ចឹងទៅមិនដែលតែយើងល្អមិនដែលមានអីយកហ្នឹងហើយបើគេមិនដែលបងឯងបើគេអត់យកយើងយកគេទៅចាត្រូវអូយត្រូវអូច្រឡំមកចូលចិត្តចាក់ចាក់សាក់ដែរចាក់សាក់អត់ទេបងអូមិនបាត់ក្បាលខ្ញុំចូលចិត្តណែក្បាលខ្ញុំធ្លាប់ចាប់ពី3តហេតុអីបានជាមិនចូលចិត្តចាក់សាក់អឺទីមួយគាត់ថាវាខ្លាចវាឈឺសាច់ហើយដល់ពេលថ្ងៃមុខទៅដល់ពេលយើងមានស្នាមមានអីមិនថាគេមិនអីគាត់និយាយថាអ្នកខ្លះគេមើលមកថាយើងមនុស្សអត់ល្អដោយសារស្នាមសាក់មួយអីចឹងណាតែភាគច្រើនឥឡូវគេឡើងគិតអញ្ចឹងគិតលើចំណងចំណុចចិត្តថាគេចូលចិត្តធ្វើអីធ្វើអីតែសម្រាប់ខ្ញុំអត់សូវអត់ចូលចិត្តហ្មងដោយសារអីទៅពេលស្នាមទៅពេលដែលចង់ទៅលុបវិញទៅវាមានដៅអីទៅអាក្រក់មើលអានេះគាត់ថាចាក់សាក់ហ្នឹងវាខុសអត់អាហ្នឹងវាអត់មានអីខុសទេព្រោះតែចាក់ត្រូវហ៎មែនទេអឺវារបៀបថាជាចំណងចំណូលចិត្តបងមនុស្សយើងផ្សេងផ្សេងគ្នាអ្នកណាគាត់ចូលចិត្តលេងរបៀប style ខ្លួនអីចឹងមើលមកគេគាត់ថាគាត់ស្អាតអីចឹងអាហ្នឹងវាជាចំណងចំណូលចិត្តរបស់គាត់បើអ្នកខ្លះគេអត់ចូលចិត្តគេមើលមកថាម្នាក់នេះមិនចេះម្នាក់នេះឆ្លើយចាវាគ្រាន់តែជាសិល្បៈមួយចាវាគ្រាន់តែជាសិល្បៈមួយនៅលើខ្លួនយើងឲ្យគេមើលមកថាពេលខ្លះគេអត់ឲ្យវាតម្លៃមនុស្សតែឃើញលើស្នាមសាក់ឬមួយក៏ចង់និយាយថាមានចង់ក៏មានអីចឹងដែរព្រោះដោយសារតែពេលខ្លះអាហ្នឹងវាជាចំណងចំណូលចិត្តរបស់យើងយើងចង់លេងខ្លួនរបៀបម៉េចរបៀបម៉េចអីចឹងទៅមិនថាឲ្យតែចាក់សាក់អូមែនចាញ់មកម្នាក់ហ្នឹងអត់ល្អទេហើយជានេះតោះមានសាក់ឯងអត់មានទេមានតែចាក់ក៏បានអញ្ចឹងក៏ប៉ុន្តែបងអូនដឹងទេហេតុអីបានជាមនុស្សជាទូទៅជាពិសេសអ្នកដែលមានអាយុរៀងច្រើនគាត់ឃើញពេលអ្នកណាម្នាក់ចាក់សាក់ហ្នឹងគាត់តែងតែមានអារម្មណ៍ថាអូដូចជាយ៉ាងម៉េចគាត់មិនសូវចូលចិត្តមូលហេតុអីអតិចរិតអ្នកចាក់សាក់ហ្នឹងយ៉ាងម៉េចរៀបចំខ្លួនយ៉ាងម៉េចបានជាគេចូលចិត្តបានជាគេមិនចូលចិត្តអឺអាចនិយាយបានថាអ្នកខ្លះគាត់ចាក់សាក់អញ្ចឹងហើយចរិតគាត់វាទៅតាមហ្នឹងនិយាយបានថានិយាយឲ្យគាត់ស្ដាប់ជាមងឆ្លើយអានវាមនុស្សឃើញមនុស្សចាស់អីអត់ចេះក្រុមអត់ចេះអីចឹងតែអ្នកខ្លះគេអត់អញ្ចឹងគេគ្រាន់តែចាក់អត់មានស្ទាយមានអីនៅលើខ្លួនខ្លួនឯងអញ្ចឹងចែកថាអ្នកខ្លះក៏មិនមែនចាក់ទៅសាក់នឹងវាចេះតែចាក់អត់ដឹងអីដែរព្រោះគេសរសេរអញ្ចឹងទៅជួនកាលទៅគេមានឈ្មោះរបស់គេឈ្មោះពុកម្ដាយឬមួយក៏អីផ្សេងទៀតអញ្ចឹងណាចាចែកតូនទៅនឹងអ្នកដែរគាត់ជាថាភេទទី3ទៅចាស់ចាអូនយល់យ៉ាងម៉េចដែរជាមួយពួកគាត់ដូចជាអត់មានរឿងអីត្រូវប្រកាន់ទេព្រោះអាហ្នឹងវាជាធម្មជាតិរបស់មនុស្សមើលមកផងគេកំពុងអន់ចិត្តអូខេអូនអាចជួយចែកម្លែកពីអារម្មណ៍ពីការយកឃើញរបស់អូនទី1
ួយដែលថាតចំណងចំណូលចិត្តរបស់គាត់ពីក្មេងឬមួយក៏អាចនិយាយបានថាគាត់ចូលចិត្ត style របៀបទីមួយអាចនិយាយបានថាមកពីចរិតពីក្មេងរបស់គាត់ចូលចិត្តអារបៀបជួនកាលតឥឡូវឧទាហរណ៍ណាថាគាត់ដូចបងកាក់កងរៃកងរៃអូយបងឈ្មោះច្រើនប៊ុនលៀបអើបងប៊ុនលៀបប៉ុន្តែឥឡូវនេះគឺកងរៃពេញសិតចាចាអឺដូរ style ពីចង់និយាយថាដូរពី style យើងខ្លួនចាផងអូយហើយហើយកុំមើលមុខខ្ញុំដូរ style ពីផងចឹងទៅយើងមកដូរទៅជារបៀបថ្មីចង់និយាយថា style ថ្មី update ទៅអារបៀបកាត់សក់កាត់អីនេះចង់បោចង់អីជួនកាលមិនមែនឲ្យតែពេលអញ្ចឹងឃើញគាត់ថាគាត់ភេទទី3ឬមួយក៏មិនម៉េចចិត្តតែវាចម្លាយចិត្តថាគាត់អាក្រក់គាត់ធ្វើអត់ការទេពេលខ្លះពួកគាត់ចេះ make up ហើយ make up ស្អាតទៀតពួកខ្ញុំធ្លាប់ជួបភាកច្រើនអឺ make up ពួកបងចាស់អត់ទេមែនមកម៉េចអត់ទេមកខាងពិធីកោហ្នឹងគឺឲ្យបងលួយផាត់បងកងរៃផាត់អោឲ្យព្រឹកហ្នឹងចង់បានគេកោមឆៅដុំដុំអូយអត់មានសាអូខេតាតែមកទៀតអឺទី1សមត្ថភាពរបស់ពួកគាត់ make up អានេះបើតាមខ្ញុំដឹងពីច្រើនពួកខ្ញុំធ្លាប់ជួបច្រើនហើយ make up ចឹងមកគឺស្អាតខ្លាំងគាត់ចង់និយាយថាគាត់ដឹងពីយើងថាយើងស្អីចឹងចូលចិត្តអារបៀបខ្ជូតរបៀបម៉េចរបៀបម៉េចអីចឹងហើយមួយទៀតអាហ្នឹងគឺយើងអត់ត្រូវរើអានពួកគាត់ព្រោះពេលខ្លះការងារខ្លះក៏ត្រូវប៉ឹងពួកគាត់ដែរមិនថាឲ្យតែឃើញអង្គខ្ទើយចេះអត់និយាយអត់អីអត់អីចេះតែប៉ិតវាអត់ត្រូវព្រោះតម្លៃមនុស្សយើងគឺវាមានស្មើស្មើគ្នាទាំងអស់មានពួកម៉ាក់មានបែបចឹងចឹងមានមានបែបបែបចាបែបកងរេណាបែបកងរេហើយនិយាយបានថាចែកពេលខ្លះនៅជាមួយពួកគាត់សុបាយសុបាយចិត្តហ្មងហើយចឹងដែរបងឯងចឹងសោចសោចហូតចាអរគុណអូយអរគុណតាតាំងបងឯងដែរនិយាយមិនតាន់អស់ណាវាថានៅជាមួយពួកគាត់គាត់យល់អារម្មណ៍យើងស្រីគាត់ចូលចិត្តលេងហើយចាចូលចិត្តលេងហើយយើងសោចពេលខ្លះនៅជាមួយពួកគាត់សុបាយជាងនៅជាមួយភ័ក្រស្រីណូចឹងពីណែអ្នកជូនមកមិត្តភក្ត្រស្រីឬក៏មិត្តភក្ត្របងស្រីអាបងស្រីស្មានមិត្តភក្ត្រស្រីមិត្តភក្ត្រស្រីអង្គចិត្តមកឥឡូវមួយទៀតដល់បងឯងមើលទៅបងអូនមានកម្រិតវិជ្ជមានច្រើនជាមួយនឹងបងប្អូនរបស់យើងមិនប្រកាន់ភេទទេអឺបងអូនដឹងទេហេតុអីបានជាមានជីវរដ្ឋឬក៏បងប្អូនមួយចំនួនណាគាត់មានអារម្មណ៍ហាក់ដូចជាអវិជ្ជមានឬក៏ដូចមិនថាអវិជ្ជមានគឺមិនសូវជាចូលចិត្តអ្នកដែលមានអតចរិតបែបហ្នឹងតែមូលហេតុអីដែលជំរុញឲ្យទឹកចិត្តពួកគាត់គិតអញ្ចឹងអូនតាមការយល់ឃើញរបស់អូនទី1ខ្ញុំគិតថាមកពីគាត់ខុសពីធម្មជាតិអញនិយាយបានថាគេធ្លាប់តែមានភេទ2ស្រីហើយនឹងប្រុសអញ្ចឹងណាហើយដល់ពេលគាត់ចេញមកភេទទី3ឲ្យរបៀបខុសគេអញ្ចឹងអ្នកខ្លះគេរើសអាងគេអត់ចូលចិត្តពួកគាត់ថាការងារខ្លះអត់ស័ក្តិសមមួយពួកគាត់ទេហើយគាត់ក៏អត់អាចធ្វើការចង់និយាយថាដោយពួកយើងទាំងស្រីទាំងប្រុសចាញ់បានដែរចាក៏ប៉ុន្តែឥឡូវគឺអត់ដូចមុននេះការងារគឺមានស្មារតីតម្លៃគឺមានស្មារតីហើយប្រព័ន្ធសុខស្ងាត់ក៏ទន់ទលាដែរចារឿងភេទមួយគឺអត់បញ្ហាទេឥឡូវគេលេងរើសអាងហើយគឺសំខាន់កុំឲ្យតែយើងទៅប្រព្រឹត្តអំពើអ្វីដែរជាអំពើដែលមិនល្អក្នុងសង្គមស្អប់ខ្ពើមដូចជាគ្រឿងញៀនក៏ដូចជាស្អីស្អីផ្សេងផ្សេងផ្សេងឆក់បានអីផ្សេងផ្សេងណាអញ្ចឹងទៅមកទៅរើសអាងគាត់ទេដូចជានីបានជំរាបជូនអញ្ចឹងព្រោះគាត់ក៏មានការងាររបស់គាត់កុំឲ្យតែឆក់ប្លន់គេគាត់មាន make up គាត់បើក salon គាត់ online អីសពតាមពេលខ្លះគាត់រហូតលុយបានជាងគាត់ចង់បកកែជាងបកកែណាព្រោះគាត់យល់អារម្មណ៍ពីចាគាត់យល់ពីអារម្មណ៍មនុស្សស្រីអារម្មណ៍មនុស្សប្រុសគ្រប់អាយ៉ាងអញ្ចឹងគាត់ជាមនុស្សបកកែអញ្ចឹងយើងគួរតែលើកតម្លៃឲ្យគាត់ហើយយើងក៏ដល់ឲ្យក្តីសក្តិឡាញ់ឲ្យគាត់ទៅព្រោះគាត់អត់បានធ្វើអីយើងទេកុំឲ្យគេមកបំលោភឯងចាំគេត្រឹមត្រូវមុននឹងបញ្ចប់វគ្គចុងក្រោយទីតាមានអីដើម្បីបានផ្ញើក៏ដូចជាអរគុណដល់ទស្សនិកជនដែលតែងតែគ្រប់ត្រួតជានីតាមពីទូចរហូតមកដល់ប៉ប៉ាន់នេះណែហើយម្យ៉ាងទៀតណាកុំភ្លេចណា
fan របស់ Jenny មិនតិចជាង 1000 នាក់ទេណាចាអញ្ចឹងផ្កាស្លាទីឲ្យគេជួយចិត្តល្បីហ្មងហើយល្បីកម្មវិធីគឺល្បីដោយសារ Jenny ព្រោះ Jenny ស្អាតហើយតើច្រឡំអញ្ចឹងឥឡូវកុំខាត់ពេលជួចចាសំជួយមកជាចុងក្រោយខ្ញុំក៏សូមអរគុណដល់កម្មវិធីសម្រាប់ការសាដែលបានដល់កិត្តិយសឲ្យខ្ញុំមកចូលរួមហើយក៏អរគុណដល់បងទាំងពីរអរគុណទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាតាមដានទស្សនាហើយក៏សូមជូនពរឲ្យឆ្នាំថ្មីរកទទួលទានមានបានទាំងអស់គ្នា